ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណែកនឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអស្ចារ្យណាដល់ថ្ងៃវិសមកាលថុចសាលីបានត្រឡប់មកកម្ពុជាកាលពីយប់មិញនេះហើយកាន់តែពិសេសនោះសាលីរៀនបានចំណាត់ថ្នាក់លេខ1ប្រចាំឆមាសនៅក្នុងចំណោមសិស្សជាច្រើនអ្នកសញ្ជាតិផ្សេងទៀតបាទប្រិយមិត្តរបស់យើងបាទប្រកាសជាបានស្គាល់ថុចសាលីចាក់ជាមិនខានទេបាទគឺជាក្មេងដែលលក់វត្ថុអនុស្សាវរីយ៍នៅក្នុងតំបន់អង្គរបាទចេះ16ភាសានោះបាទនៅពេលថ្មីថ្មីប្អូនប្រុសថុចសាលីរូបនេះបាទត្រូវបានមហាជនស្គាល់ដោយសារតែនារីជនជាតិម៉ាឡេស៊ីបាទដែលជាអ្នកទេសចរមួយរូបបាទដែលមានបេះដូងដែកបាទត្រូវបានថុចសាលីបាទធ្វើយ៉ាងណារហូតទៅដល់នារីរូបនេះបាទដាច់ចិត្តទិញវត្ថុអនុស្សាវរីយ៍របស់បាទប្អូនប្រុសម្នាក់នេះតលតែបានបាទនៅក្នុងនោះផងដែរបាទនារីទេសចរជនជាតិម៉ាឡេស៊ីរូបនោះបាទធ្លាប់មកធ្វើដំណើរកំសាន្តជួបថុចសាលីម្ដងរួចមកហើយបាទមកក្នុងប្រទេសកម្ពុជាបាទជាលើកចុងក្រោយបន្ទាប់ពីថុចសាលីបាទល្បីល្បាញរហូតទៅដល់ជនជាតិចិនបាទក៏ចង់ជួបនឹងថតស elfie ជាមួយទៀតផងបាទមិនត្រឹមតែប៉ុណ្ណោះបាទបានទៅជួបបាទថុចសាលីរហូតទៅដល់ប្រទេសចិនបាទនៅពេលថ្មីថ្មីនេះផងដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីវេលាយប់ថ្ងៃទី11ខែមករាឆ្នាំ2020ម្សិលមិញគេប្រទះឃើញប្អូនប្រុសថុចសាលីបាទដល់ថ្ងៃវិសមកាលក៏ត្រឡប់មកដល់ប្រទេសកម្ពុជាយើងបាទវិញហើយបន្ទាប់ពីបានសិក្សានៅទីនោះអស់មួយឆមាសកន្លងមកនេះអ្វីដែលបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ទៀតនោះក្រោយពីទទួលបានដំណឹងថាសាលីរៀនបានចំណាត់ថ្នាក់លេខ1ប្រចាំឆមាសនៅក្នុងចំណោមសិស្សសញ្ជាតិជាច្រើនផ្សេងទៀតបើពិតជាអស្ចារ្យមែនគួររំលឹកផងដែរថាបាននៅកាលពីថ្ងៃទី13បើខែឧសភាឆ្នាំ2019បាទទើបតែកន្លងផុតនៅពេលថ្មីថ្មីនេះថុចសាលីបានធ្វើដំណើរកំសាន្តបាទក៏ដូចជាទៅរៀននៅឯសាលាឯកជនមួយបាទកន្លែងនៅក្នុងខេត្តបាទស៊ីជីងបាទភាគខាងកើតនៃសាធារណរដ្ឋប្រជានិមិត្តចិនតាមបំណងប្រាថ្នារបស់ខ្លួនបាទដោយទទួលបាននូវការឧបត្ថម្ភពីសាលាអន្តរជាតិនិងជួយជ្រោមជ្រែងបាទបីបាច់បាទថែរក្សាពីលោកខុនឈឿនបាទនិងក្រុមគ្រួសាររបស់លោកផងដែរសាលីទទួលបានបាទប្រជាប្រិយភាពល្បីខ្លាំងបាទមកទល់នឹងពេលសប្ដថ្ងៃនេះដោយសារតែស្ត្រីជនជាតិម៉ាឡេស៊ីម្នាក់ដែលមានឈ្មោះថាបាទ Vinuch GWC បាទដែលបានបង្ហោះវីដេអូបាទលក់វត្ថុអនុស្សាវរីយ៍របស់សាលីកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2018ហើយនោះរហូតមកទល់នឹងពេលនេះបាទសាលីនៅតែល្បីល្បាញខ្លាំងនៅតែទទួលបាននូវការគាំទ្រពិសេសបាទមិនបាទសាបសូននោះទេបាទរហូតទៅដល់អគ្គនាយកបាទផ្សារ KC បាទគឺជាអគ្គនាយកបាទដល់ល្បីបាទផ្នែកសំណង់ទីនោះបាទលោកបានជួយជ្រោមជ្រែងស្ទើរតែគ្រប់សពបែបយ៉ាងបាទចំពោះក្មេងប្រុសម្នាក់នេះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា